សូមជំរាបសួរអ្នកទាំងអស់គ្នាបាទថ្ងៃនេះជួបជាមួយលោកគ្រូទៀតហើយយើងនឹងសិក្សាមេរៀនយើងបន្តទៀតគឺតាក់ទងទៅនឹងការវឹកហាត់នៃការអានភាសាអង់គ្លេសតាមរយៈអត្ថបទកាសែតណាអញ្ចឹងថ្ងៃនេះលោកគ្រូលើកយកមេរៀនថាជាមេរៀនចាប៉ុន្តែគឺជាចំណងជើងអត្ថបទកាសែតមួយដែលលោកគ្រូដកចេញពីកាសែតភ្នំពេញប៉ុស្តិ៍បាទដែលមានចំណងជើងថា First Dolphin Calf of 2023 Spotted បាទនេះជាចំណងជើងណាអញ្ចឹងមុននឹងចាប់ផ្ដើមនៃការអានកថាខណ្ឌទាំងអស់នេះបាទសូមអ្នកទាំងអស់គ្នាយើងទៅរៀនជាមួយនឹងពាក្យទៅណាពាក្យជាភាសាអង់គ្លេសថាថ្ងៃនេះលោកគ្រូបានលើកយកពាក្យអ្វីខ្លះបាទអញ្ចឹងសូមយើងមើលទាំងអស់គ្នាណានេះគឺជាពាក្យទាំងអស់គ្នាគឺជាពាក្យដែលយើងត្រូវរៀនទាំងអស់គ្នាណាប៉ុន្តែមុននឹងចាប់ផ្ដើមលោកបង្រៀនលោកគ្រូសូមការលើកទឹកចិត្តពីអ្នកទាំងអស់គ្នាណាជួយ Subscribe ហើយនិងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗផងដែរពីលោកគ្រូណាសូមអរគុណអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាអ្នកទាំងអស់គ្នាក្នុងការទន្ទឹងរង់ចាំក្នុងការរៀនអាននិងបកប្រែជាមួយលោកគ្រូបាទសូមយើងចាប់ផ្ដើមណាហើយខាងលើនេះលោកគ្រូថា practice reading is the best way to improve your English បាទត្រូវហើយធ្វើអីក៏ដោយគឺត្រូវការ practice ណា practice បាទគឺហ្វឹកហាត់អនុវត្តបាទជាប្រចាំទៅនោះនឹងបានប្រសើរណាបាទអូខេអញ្ចឹងយើងមើល vocabulary បាទទី1លោកគ្រូលើកដកស្រង់ពាក្យ dolphin calf បាទ dolphin calf បាទជា noun អានេះលោកគ្រូបកថាកូនផ្សោតបាទសត្វផ្សោតបាទ dolphin ហ្នឹងគឺសត្វខ្មែរយើងណាគឺយើងបកថាសត្វផ្សោតណា dolphin calf អូខេ spotted បាទ spotted ឬក៏ sighted បាទនេះគឺគួរដាក់ជា verb នេះគឺគេសរសេរនៅក្នុងអត្ថបទយើងសរសេរនៅក្នុងpast simple ឬក៏ past participle ណាយើងបន្ថែម ed បាទអញ្ចឹង spot ឬក៏ sighted ហ្នឹងយើងបកថាមើលឬក៏ឃើញអញ្ចឹងណាបាទនេះគឺដាក់តែមួយទេមើលបាទមើលឃើញនឹងឯងបាទfisheries administration បាទនេះយើងបកថារដ្ឋបាលជលផលណាបាទបន្តមកទៀតconservation បាទអភិរក្សណាអភិរក្សអ្វីមួយបាទ cantonment បាទ cantonment បាទយើងមកថាបន្ទាយឬទីកន្លែងបាទ along បាទ along ជា preposition យើងមកតាមបណ្ដោយណាតាមបណ្ដោយ accompanied by មានទៅជាមួយគ្នាណាឬក៏អមទៅទាំងអស់គ្នាបាទគេថា accompanied by អូខេ conducted បាទ conducted នេះគឺសេមាន ed នេះដូចគ្នាដែរគឺ verb ដើមមកវាគឺអត់មាន ed ទេយើងថែមទេប៉ុន្តែលោកគ្រូមិនដាក់អញ្ចឹងតែម្ដងឲ្យដូចនៅក្នុងអត្ថបទយើងណាហ្នឹងហើយអញ្ចឹងជា verb គឺយើងបកថារៀបចំណាដល់ដូចគ្នាដែរខាងលើនេះគឺ accompany ហ្នឹងគឺបញ្ចប់ដោយ y ទេបាទប៉ុន្តែយើងបដូរ y ជា ed ដោយសារគេប្រើនៅក្នុងជាលក្ខណៈ past simple ឬក៏ past participle អូខេអញ្ចឹង conducted រៀបចំ and identification មកថាអត្តសញ្ញាណណាបាទគឺ the last one មកចុងក្រោយគេគឺ habitats ជំរកណាអញ្ចឹងនេះគឺជា vocabulary ដែលយើងត្រូវរៀនថ្ងៃនេះបាទអញ្ចឹងគឺមានគូអានឡើងវិញណាគឺ dolphin calf spotted or sighted fishery administration conservation cantonment along accompanied by conducted identification habitats បាទអញ្ចឹងសង្ឃឹមអរគ្នាយល់បើមិនយល់ទេឬក៏លឿនពេកនោះយើងអាចមើលវីដេអូលោកគ្រូម្ដងទៀតបានណាបាទហើយអាច
post វាហើយអាចយកបិចនឹងសិភៅកត់បានណាកត់ទៅយកទៅទិញរៀនទៅបាទ practice វាទៅវាយើងអាចចេះបានណាអូខេឥឡូវយើងត្រឡប់មកទៅលើការ practice reading របស់យើងវិញបាទអញ្ចឹងគ្រូចាប់ផ្ដើមអានតែម្ដងណា Okay, first Dolphin Cup of 2023 spotted. A team from the Fisheries Administration (FIA) and Worldwide Fund for Nature (WWF) Cambodia spotted an Irrawaddy dolphin calf at the highest point of the Anlung Kampi Irrawaddy Dolphin Conservation Area in Kratis Province. The first calf to be sighted there this year. បាទនេះយើងអានត្រឹម full stop ហើយយើងធ្វើការចាប់ផ្ដើមណាអានហើយយើងមើលនេះយើងបកប្រែទៅនេះ team គឺក្រុមបាទមនុស្សមួយក្រុមបាទteam ក្រុមមួយណាក្រុមណាមួយទៅនៅក្នុងបាទមនុស្សមួយក្រុមណាមួយដែលឬក៏ដែលមកពីណា from បាទមកពីនេះមកពីអីគេមកពីនេះរដ្ឋយើងបននេះរដ្ឋបាលជលផលណាអញ្ចឹងមនុស្សមួយក្រុមមកពីរដ្ឋបាលជលផលដែលហៅកាត់ថា FIA ហ្នឹងហើយនឹងនេះគេហៅថាមូលនិធិសត្វព្រៃពិភពលោកសម្រាប់ធម្មជាតិកម្ពុជាដែលហៅកាត់ថា WWF ហ្នឹងបានមើលឃើញបាទ spotted ទីផ្សេងក្នុង past simple ណាបាទគឺទៅដល់ past simple បាទគឺ spotted បាទបានមើលឃើញនៅនេះយើងបក dolphin calf នេះគឺកូនសត្វផ្សោតណាកូនសត្វផ្សោតប្រភេទពូជ Irrawaddy មួយក្បាលបាទមួយក្បាលនៅបាទនៅឯចំណុចខ្ពស់បំផុតបាទ point high បំផុតនៃអន្លង់កម្ពីណាអន្លង់កម្ពីហ្នឹងអន្លង់កម្ពីបាទកន្លែងហ្នឹងជាអីគេអន្លង់កម្ពីនេះគឺជានេះយើងบอกនេះគឺជាតំបន់អភិរក្ស areas តំបន់នេះអភិរក្សតំបន់អភិរក្សសត្វផ្សោត Irrawaddy ហ្នឹងនៅក្នុងខេត្តក្រចេះណាក្រចេះហើយគេដាក់សញ្ញា Dasnis គឺគេចង់បង្ហាញពីតំបន់នៅក្នុងខេត្តក្រចេះហ្នឹងអាពេលហ្នឹងគឺជា the first calf គឺជាកូនសត្វផ្សោតដំបូងគេដែលត្រូវបានគេមើលឃើញនៅទីនោះនៅក្នុងឆ្នាំនេះអញ្ចឹង B sighted នេះគឺ sighted នេះគេប្រើអានេះគឺនៅក្នុង past participle ហើយមាន B នេះគឺអញ្ចឹងអានោះគឺជា infinitive passive បាទមានត្រូវបានគេមើលឃើញណាអញ្ចឹងជាលក្ខណៈទម្រង់ passive គេហៅថា past simple infinitive passive បាទសំទោសបងប្អូនអូខេអញ្ចឹងយើងទៅមុខទៀតមុខពន្លក Director of the FIA's Kratis Cantonment told the Post that on March the 1st and March the 1st and the team conducted a photo identification surveys along the Mekong's dolphin habitats and found the new calf in Kampi's village of Ochitbori district okay Sombok communes អញ្ចឹងយើងបកប្រាស់យើងបកនេះមកគឺលោកមុខពន្លកបើជានាយកណានាយកអីគេនាយកបន្ទាយរបស់រដ្ឋបាលជលផលនៅខេត្តកញ្ចេះហ្នឹងបានប្រាប់សារព័ត៌មាននៅភ្នំពេញប៉ុស្តិ៍ហ្នឹងថាណា The Post គឺភ្នំពេញប៉ុស្តិ៍ហ្នឹងថាម៉េចថានៅថ្ងៃទី1ខែមីនានេះហ្នឹងបាទកន្លងទៅថ្មីហ្នឹងគឺក្រុមរបស់លោកហ្នឹងគឺបានរៀបចំក្រុមរបស់លោកគឺបានរៀបចំធ្វើការនេះរៀបចំទៅលើការ survey ណាការ survey ឬការចុះស្ទាបស្ទង់បង្ហាញពីអត្តសញ្ញាណណា
vàរៀបចំរូបថតណា survey មួយគឺបង្ហាញពីអត្តសញ្ញាណនៅតាមបណ្ដោយណាតាមបណ្ដោយទន្លេមេគង្គបាទតាមបណ្ដោយមេគង្គមកទៅនេះគឺជាទីកន្លែងដែលសត្វ dolphin ហ្នឹងនៅបាទស្នាក់នៅហើយក៏បានរកឃើញ found នេះមកពី find ជាប្រើក្នុង past simple ណាហើយក៏បានរកឃើញបាទនៅកូនសត្វផ្សោតថ្មីមួយនៅភូមិបាទភូមិកម្ពីដែលស្ថិតនៅក្នុងស្រុកចិត្តបុរីបាទចិត្តបុរីដែលស្ថិតនៅក្នុងឃុំសំបុកបាទហ្នឹងគឺគេរៀបចំធ្វើការថតអញ្ចឹងទៅក៏បានជួបប្រទះឃើញសត្វផ្សោតកូនសត្វផ្សោតហ្នឹងឯងណា He said the calf was swimming happily with the mother and accompanied by about 7 or 8 adult dolphin បាទយើងបកតាមធម្មតាទៅលោកមានប្រសាសន៍ថាបាទលោកនោះគឺលោកមុខបន្លងនេះឯងណាគាត់បានមានប្រសាសន៍ថាកូនសត្វផ្សោតហ្នឹងគឺកំពុងតែហែលបាទយ៉ាងសប្បាយរីករាយណាជាមួយនឹងមេរបស់វាម្ដាយរបស់វាបាទដែលទៅជាមួយគ្នាដោយណាឬក៏អមដោយបាទ accompanied by ហ្នឹងអមដោយប្រហែលជាសត្វ dolphin ពេញវ័យបាទពេញវ័យហ្នឹងចំនួន8ឬក៏7ក្បាលណាអញ្ចឹងវាមិនមែនហែលតែឯងទេគឺវាហែលជាមួយនឹងមេរបស់វាហើយនឹងសត្វផ្សោតពេញវ័យដទៃទៀតណាប្រហែលជា7ឬក៏8ក្បាលហ្នឹងឯងអញ្ចឹង about នៅទីនេះយើងបកថាប្រហែលណាកាលណាមាន about បូកជាមួយលេខទេណា number អញ្ចឹងយើងបកប្រហែលAccording to Punlok, an international expert who received images of the calf agreed that it was likely born around February 27 or 28. Okay. ប៉ុណ្ណឹងសិនណាយើងថាបើយោងទៅតាម according to នឹងយោងទៅតាមបាទលោកអប៉ុនឡងណាបាទលោកប៉ុនឡងគឺជានរណាគេនេះគេដាក់ comment មួយមកគេបង្ហាញពីមុខតំណែងគាត់ណាបាទនេះគឺ international expert បាទគឺជាអ្នកជំនាញអន្តរជាតិហ្នឹងបាទលោកប៉ុនឡងគឺជាអ្នកជំនាញបាទចិត្តហើយគេប្រាប់ពី who នេះយើងបកថាដែលហើយវាសិតជា adjective clause មិនមែនបកថាអ្នកណាទេចឹងដែលហ្នឹងគឺដែលនេះគឺជំនួសឲ្យ expert ឯងដែលទទួលបានរូបភាពបាទលោកបន្លងហ្នឹងជាទទួលបានរូបភាពអីគេរូបភាពកូនសត្វផ្សោតហ្នឹងagreed ហើយគាត់ក៏បានយល់ស្របថាណាយល់ស្របថាវាហ្នឹងគឺសត្វផ្សោតហ្នឹងគឺទំនងជា was slightly born ហ្នឹងគឺ was slightly មកទំនងជាកើតប្រហែលណា around ក៏ប្រហែលដែរប្រហែលនៅថ្ងៃទី27ឬក៏ទី28ខែកុម្ភៈហ្នឹង It is estimated to weigh around 9 to 10 kilogram and each 1 meter in length and appear to be in good health បាទវាហ្នឹងគឺសត្វផ្សោតហ្នឹងវាកូនផ្សោតហ្នឹងវាត្រូវបានគេប៉ាន់ប្រមាណណានេះគឺ is estimated នេះគឺ past គឺ present simple passive ណាគឺលក្ខណៈគេប្រើជាប្រធានរងពើវាត្រូវបានគេប៉ាន់ប្រមាណថាវាមានទម្ងន់ប្រហែលជា around ប្រហែល9ទៅ10គីឡូក្រាមហើយគឺប្រវែង1 meter គឺ inland មានថាប្រវែង1ម៉ែត្របាទហើយវាមានលក្ខណៈបាទរូបរាងវាហ្នឹង appear មានលក្ខណៈជាសុខភាពល្អទេណាបាទលក្ខខណ្ឌល្អបាទស្ថិតនៅក្នុងសុខភាពល្អ We are really pleased with the presence of this Arabian dolphin calf because it is the first recorded Arabian dolphin calf in 2023 he said បាទគាត់បានមានប្រសាសន៍ថាបាទគាត់ហ្នឹងគឺលោកប៉ុណ្ណោះដែរណាយើង Okay, we really please មកពី happy បាទយើងពិតជាសប្បាយរីករាយជាមួយនឹងវត្តមានបាទ present វត្តមានបាទនៃកូនសត្វផ្សោតអារីវ៉ាឌីនេះណាពីព្រោះវាគឺជាណាវាគឺជានេះវាគឺជាអីគេវាគឺជានេះកូនសត្វផ្សោតអារីវ៉ាឌីដែលត្រូវបានគេកត់ត្រាណាកត់ត្រាដំបូងបង្អស់បាទគេនៅក្នុងឆ្នាំ2023បាទនេះយើងចង់មើលយើងអាចទៅមើលបន្ថែមណានៅក្នុងភ្នំពេញកាសែតភ្នំពេញប៉ុស្តិ៍លោកគ្រូបកស្រាយមាន
បាទដកស្រង់មានប៉ុណ្ណឹងណាអញ្ចឹងសង្ឃឹមថាអរគ្នាយល់ហើយបើសិនជាមិនយល់ទេយើងអាចមើលវីដេអូសារឡើងវិញណាអញ្ចឹងលោកគ្រូមានប៉ុណ្ណឹងទេខ្ញុំសូមអរ